បើយើងធ្វើការតម្រៀបរូបភាពធម្មតាបែបហ្នឹងគឺវាពិបាកក្នុងការតម្រឹមឲ្យវាស្មើគ្នាល្អអញ្ចឹងយើងប្រើវិធីមួយនេះវិញដែលយើងធ្វើការបែងចែកជា grid ហើយនឹងប្រើប្រាស់ជាមួយនឹង frame tool ក្នុង Adobe Photoshop អញ្ចឹងគ្រប់យ៉ាងគឺវាងាយស្រួលហើយយើងអាចធ្វើការកែសម្រួលបានគ្រប់ពេលអូខេអញ្ចឹងយើងចូលទៅមើលវិធីក្នុងការធ្វើទាំងអស់គ្នាចំណុចទី4 photo collage technique ឧទាហរណ៍ដែលចេះ photo collage ហ្នឹងគឺយើងតម្រៀបរូបភាពច្រើនបញ្ចូលគ្នាណាឧទាហរណ៍យើងធ្វើ portfolio កិច្ចការណាមួយឬក៏យើងមានរូបថតរូបសាវរីយ៍ផ្សេងៗចង់តម្រៀបវាធ្វើជា album អញ្ចឹងឧទាហរណ៍ខ្ញុំចង់តម្រៀបរូបភាពឧទាហរណ៍យើងមានរូបភាពមួយចំនួនអូខេខ្ញុំតិចនេះយើងមើលតិចមានរូបភាពមួយចំនួនចេះយើងទាញចូលមកឧទាហរណ៍ enter គេតម្លាក់ចូលមកអស់មកណាហើយយើងការតម្រៀបវាយើងស្រេចទាំងអស់ហ្នឹងមក control T ហើយខ្ញុំស្រេចឲ្យតូចហើយយើងចង់តម្រៀបវាឲ្យស្មើគ្នាពីចន្លោះមួយទៅចន្លោះមួយយើងអាចប្រើ smart guide អញ្ចឹងក៏បានដើម្បីជួយតម្រៀបវាគេអត់វាជួយយើងច្រើនដែរ smart guide ក៏ប៉ុន្តែបញ្ហាមួយរូបភាពរបស់យើងមានអីគេមានផ្ដេកមានរៀងការ៉េតិចទៅយើងបញ្ឈរវែងអីចឹងទៅអញ្ចឹងយើងពិបាកក្នុងការតម្រៀបថាអីគេឧទាហរណ៍ថាចង់ដាក់វាក្នុងទម្រង់ណាមួយទម្រង់ការ៉េឬក៏ទម្រង់ទៅវែងអីមួយអញ្ចឹងយើងពិបាកគ្រប់គ្រងទៅយើងដាក់ម៉ាស់ឲ្យវាយើងត្រូវការរៀបចំជាម៉ាស់ក្នុងវីដេអូយើងបង្ហាញនៅ YouTube ហ្នឹងគឺយើងបង្ហាញបច្ចេកទេសប្រើ clipping mask គឺយើងរៀបចំជា shape ពី Illustrator យកមកដាក់ហើយយើងដាក់វាបញ្ចូលក្នុង clipping mask របស់យើងក៏ប៉ុន្តែជាមួយនឹង clipping mask ឥឡូវឧទាហរណ៍ខ្ញុំគូ shape មួយមកគូ shape ការ៉េជា shift ឲ្យការ៉េចឹងមកចឹងចង់យកខ្យល់ដាក់ចូលអានេះចឹងយើងធ្វើមកយើងទាញខ្យល់របស់យើងដាក់នៅពីលើអីគេ layer របស់យើងហ្នឹងត្រូវតែនៅពីលើ layer មួយហ្នឹងអូខេចឹងយើងចូលខ្យល់ហ្នឹងជីក control shift មកលើនេះមកចំពីលើចេះអូខេចំពីលើចឹងហើយយើងអាចជីក alt ឬ option key ក្នុង Mac ដាក់ cursor ចន្លោះហ្នឹងមកដាក់ជា clipping mask ចូល plot ឃើញអត់យើងអាចសេរីបានឃើញអត់យើងអាច control T លើរូបភាពរបស់យើងទំហំធំទូចអីបានតាមចិត្តក៏ប៉ុន្តែបញ្ហាពេលយើងប្រើ clipping mask បញ្ហាមួយគឺចង់រំកិលទៅទាំងពីរហ្មងតើយើងសេចទាំងពីរយ៉ាងអាចបានទីទៅបានទាំងពីរអញ្ចឹងរូបភាពច្រើនយើងពិបាក select មែនតើច្រើន layer វាថាមួយវាឡើងបានហើយឡើង2មួយឡើង2អញ្ចឹងទាំងអស់បាន layer ទាំងអស់នេះ6 layer ឡើង12 layer អញ្ចឹងបើយើងចង់ OCO ឡើងយើងអាចសេចទាំងពីរហ្នឹងហើយយើង link វាបាននេះ link ឡើងនេះlink វាហត់ទៅមួយគ្នាទៅមួយគ្នាបាត់តែប៉ុណ្ណឹងក៏ប៉ុន្តែបញ្ហាធ្វើហ្នឹងវាយូរហើយវាច្រើន layer មានវិធីមួយទៀតគឺលឿនជាងហ្នឹងហើយយើងអាចរៀបចំចន្លោះឲ្យស្អាតបានប្រឡោះវាឲ្យវាស្អាតស្មើបើចាំអង្គុយមើលតាមកាយរបស់យើងចឹងទេនេះយើងពិបាកមើលឃើញអត់អូខេតោះមើលបងប្អូនគ្នាចឹងដើម្បីធ្វើការតម្រៀបរូបភាពឬក៏portfolio របស់យើងជា grid គេជា grid យើងត្រូវយល់ពី grid system grid system មានច្រើនមានជា baseline grid មានជា modular grid column grid អីចឹងទៅឥឡូវយើងបង្ហាញឲ្យយើងជាលក្ខណៈ modular grid ហើយយើងបំលែងពី modular grid ទៅជា hierarchy grid មួយទៀតអាហ្នឹងជា grid system មកគេណាពេលយើងរៀនយើងដឹងហើយទៅជាមួយនឹង design តោះអញ្ចឹងបង្កើត grid ដើម្បីរៀបចំមានចន្លោះមាន column មាន row ឲ្យត្រឹមត្រូវយើងចូលមកក្នុង view របស់យើងនេះមកក្នុង view អូខេក្នុង view ហើយយើងចូលមកក្នុង guide យើងយកពីថា new guide layout មួយនេះចុច new guide layout ហ្នឹងមកយើងមានចេញផ្ទាំងឲ្យយើងមួយទៀតមកអូខេនេះguide default របស់គេណាគេមកអញ្ចឹងយើងអាចដូរបានតែគេនេះមាន default គេ preset របស់យើងហ្នឹងមាន style ជា8 column ចែកជា8 column 1 2 3អីទៅ8 column ហើយមានប្រឡោះវានេះឃើញអត់យើងអត់ចង់បាន8 column ទេយើងចង់បានឧទាហរណ៍ថា5 column 5 row ឧទាហរណ៍ចឹងយើងវាយខ្លួនឯងមកខ្លី column នេះដាក់5មកវាយទី5ចូលចុះ row ជួដេកcolumn ជួយឈរ row ជួដេកចឹងដាក់5ដែរមកចឹង5 column 5 row ឃើញអត់វាអត់អីគេវាអត់បានការ៉េ 100% ទេក្នុងករណីចេះដោយសារតែរូបភាព camera របស់យើងវាអត់ការ៉េចឹងយើងចែកមកគឺអត់ស្មើការ៉េទេវាចែកទៅតាមទំហំរបស់ canvas តោះណាឡើយដឹងបើយើងចង់បានប្លោះគឺការ៉េហ្មងជួយត្រូវគេដាក់ camera របស់យើងការ៉េមកវាស្រួលបច្ចេកស្អាតឲ្យយើងហ្មងអញ្ចឹងយើងស្មានចេះឥឡូវថារោ4អញ្ចឹងមកស្មានថាការ៉េនៅអញ្ចឹងយើងពិបាកស្មានណាឃើញអត់អូខេឥឡូវឧទាហរណ៍យើងដាក់ទៅ4បានហើយ4 columnច្រើនពេកបើនឹងពិបាកមើលណាដាក់ថានេះរោ4ចឹងចាស់អូខេ4 column 4 row ចាប្លោះនេះគេហៅអីគេអាហ្នឹងហៅថា gutter ចន្លោះ row ចន្លោះ column ហៅថា gutter វាឡៃនេះឃើញ gutter ចឹង row ក៏មាន gutter column ក៏មាន gutter ដែរចឹងឧទាហរណ៍ដាក់ gutter នេះមកឧទាហរណ៍ដាក់បានឧទាហរណ៍ខ្ញុំដាក់ថា50 20តូចពេកចឹងហើយវាតូចពេកយើងមើលទៅគឺតូចគេដាក់50ដែរមកបងណាចឹងយើងបាន4 column ហើយ4 row ក៏ប៉ុន្តែបញ្ហាមួយដល់ពេលយើងដាក់អញ្ចឹងយើងឃើញកែរបស់យើងនេះគឺមិនទៅវាគៀកជាមួយនឹង
ទំព័ររបស់យើងអញ្ចឹងពេលយើងបង្កើត portfolio photo ឲ្យយើងមកគឺវាគៀកពេកវាអត់ស្អាតទេតែទុកចន្លោះឲ្យវាដែរមិនអញ្ចឹងហ៎ឥឡូវឧទាហរណ៍ទុកចន្លោះវាស្មើនេះដែរ50ដូចគ្នាជាងធ្វើមិនដាក់ចន្លោះកែមឆ្វេងស្ដាំលើក្រោមហ្នឹងគឺ margin ដាក់លើ margin នេះវិញឃើញអត់ដាក់ margin ទៅមកមាន top left bottom ហើយនិង right ដាក់50ដែរមកឧទាហរណ៍ដាក់50អានេះ50អានេះ50អានេះ50មាន60ទេ50អានេះ50ដែរមកអញ្ចឹងវាស្មើគ្នាមកតោះនេះអញ្ចឹងយើងបានគ្រប់យ៉ាងអានេះផ្លោះនេះស្មើទាំងអស់ហើយជាអូខេមកតមកទៀតអញ្ចឹងយើងមានកលឹមកលឹម row បែបហ្នឹងគេហៅថា modular grid អានេះហៅថា modular grid អញ្ចឹងយើងអាចធ្វើការតម្រៀបរូបចូលឲ្យទីបាទហើយអញ្ចឹងចង់ដាក់រូបចូលឲ្យចំប្រឡោះហ្នឹងហ្មងដែលមិនចាំបាច់ប្រើប្រាស់ clipping mask គឺយើងប្រើឧបករណ៍ថ្មីមួយទៀតឧបករណ៍ហ្នឹងគឺមួយនេះគេហៅថា frame tool ចុចមកមាន2មានចតុកោណកែងមួយហើយមានរង្វង់មួយអាហ្នឹង version ចាស់ណា version ថ្មីចុងក្រោយទៀត2026អីហ្នឹងគឺវាមានថែមចតុកោណកែងមានកំណោនគេដាក់ពណ៌ដាក់សុំដាក់អីបានមកកាផ្លេអានេះសេរីចាស់អញ្ចឹង25ទេអញ្ចឹងមានតែ12ហ្នឹងទេអញ្ចឹងយើងប្រើ2ហ្នឹងសិនណាឥឡូវប្រើតែចតុកោណកែងមួយគឺអូខេបាទហើយនេះ copy ឧបករណ៍មួយនេះអានេះចតុកោណកែងដែរប៉ុន្តែវាអត់មានខ្វែងពីក្នុងមិនអញ្ចឹងខ្វែងមានថាដាក់រូបបញ្ចូលតែដាក់រូបបញ្ចូលទាំងឯងអញ្ចឹង frame ដាក់រូបភាពរូបថតមិនអញ្ចឹងថា frame tool បាទហើយយើងគូមើលអញ្ចឹងយើងគូឲ្យចប់កន្លែងកែងនេះគូពីហ្នឹងមកដល់ហ្នឹងឥឡូវឧទាហរណ៍ចង់ថាមកប្រឡោះហ្នឹងដាក់រូបភាពមួយឧទាហរណ៍គូមកខ្វាច់អូខេឃើញឆក់ចូលអត់ទេយើងឃើញឆក់ចូលអត់ទេអូខេគ្នាយើងពេលខ្លះពេលគូមកលុបចោលសិនអត់ឆក់អញ្ចឹងទេយើងចូលក្នុង view នេះមកយើងយក snap មួយនេះហើយតែ snap tool នេះយើងយក step to guide មានថា guide បន្ទាប់មកយើងនេះយើងបង្កើត guide layout មុនហ្នឹងណាចឹងយើង snap guide ហ្នឹងមកគឺវាឆក់ចូល guide ហ្នឹងឲ្យយើងអូតូម៉ាទិកហើយចឹងយើងគូមកដាក់ប្រហែលមកវាឆក់ឲ្យយើងអូតូម៉ាទិកដាក់ប្រហែលមកវាឆក់ឲ្យយើងអូតូម៉ាទិកឃើញចប់ល្អ100%អត់ទេគូទៀតមកចឹងយើងគូគ្រប់ទាំងអស់នេះមកប្រឡោះយើងគូមកប្រឡោះយើងចំណាយពេលគូតែម្ដងទេយើងគូតែម្ដងយើងជើគូយើង copy បានជា move tool នេះមកជីក option key ឬក៏ alt key ក្នុង alt ជីកមកអូសឆៅចឹងមកអូខេមួយទៀតឧទាហរណ៍យកចង់បានប៉ុណ្្នឹងឲ្យធំជីកទាយធំនេះមកយ៉ាជីកចំកាយដាក់ចំលើអានេះអត់ឃើញគឺសញ្ញានេះមិនសញ្ញានេះណាសញ្ញាអញ្ចឹងអូសមកឲ្យវាទៅវែងចង់ឲ្យធំដល់ក្រោមបានដូចគ្នាធំដូចក្រោមឃើញអត់អញ្ចឹងមានន័យថាមិនអានេះស្រួលថងអីគេមានន័យថាប្រឡោះវានៅតែរក្សាស្មើទៅដែរហើយយើងបានរៀបចំបានតាមចិត្តរបស់យើងបាទអែមអានេះដូចគ្នាដែរយើងអូសមកដល់នេះមកឧទាហរណ៍ចង់ឲ្យវាខុសទៀតហើយដល់ចំចេះមកអូសមកដល់នេះឃើញអត់អញ្ចឹងមកប្រឡោះពីរប្រឡោះមកប្រឡោះនេះ2ប្រឡោះអានេះ4ប្រឡោះអញ្ចឹងគ្រប់យ៉ាងមានប្រឡោះត្រឹមត្រូវហើយមានអីគេចន្លោះវាគឺវាស្មើ 100% ដែរការរៀបចំជា grid គឺបែបហ្នឹងគឺវាល្អអញ្ចឹងណាហើយចង់ឲ្យបញ្ឈរក៏បានដូចគ្នាឧទាហរណ៍យើងកូពីហ្នឹងមកដាក់នេះមកហើយយើងបញ្ឈរទៅក្រោមមកចំអូសដល់ក្រោមនេះមកនេះវិញឧទាហរណ៍ឃើញបញ្ឈរអត់ទេអញ្ចឹងចង់បញ្ឈរហើយដាក់នេះមកគ្រាប់ទៀតមកអូខេហើយឲ្យចង់3ប្រឡោះដាក់នេះ3ប្រឡោះមកអញ្ចឹងរូបភាពរបស់យើងបើវែងខ្លាំងដាក់អានេះមកប្រជុំទុកបញ្ឈរដាក់អានេះមកបើវាធំដាក់អានេះទួយដាក់នេះមកសំខាន់អញ្ចឹងណាសំខាន់ដាក់ហ្នឹងអូខេអញ្ចឹងយើងឃើញថាមុនហ្នឹងខ្ញុំបង្កើត modular grid ដែលមាន row កលឹមស្មើគ្នាប៉ុន្តែដល់ពេលដែលខ្ញុំបានធ្វើការរៀបចំរូបភាពរបស់យើងនេះមានធំមានតូចអញ្ចឹងណាមានអាវែងមានអាខ្លីអញ្ចឹងមានបញ្ឈរអញ្ចឹងវាដូរទៅជាអីគេវិញដូរទៅជា hierarchy grid វិញហេ hierarchy grid មាន hierarchy របស់វាទូចធំអីចឹងទៅគាត់ទេប៉ុន្តែនេះថាទៅ grid system បើយើងចង់នេះយើងអាចចូលទៅ Google search grid system ទៅគេបង្ហាញយើងអស់ហើយអូខេប៉ុណ្ណឹងតោះដាក់រូបបញ្ចូលគេធ្វើម៉េចវាស្រួលមែនតើណាឥឡូវចាក់ដាក់រូបបញ្ចូលខ្ញុំបើករូបរបស់យើងចូលមកណារូបរបស់យើងណាទៅយករូបរបស់យើងមកណារូបរបស់យើងមិញណាបាល់ខ្ញុំលុបចោលបាត់ចោលបាត់ដែររូបរបស់ខ្ញុំក្នុង Finder យើងបើអូខេបើវិញហើយអញ្ចឹងឧទាហរណ៍ខ្ញុំចង់យករូបមួយនេះនេះបញ្ឈរវិញមិនអញ្ចឹងហ៎ចង់ដាក់បញ្ឈរវិញនេះអញ្ចឹងយើងទីចូលមកទីខ្វាច់ដាក់ចូលនេះផ្លុកចូលនៅចូលបានតែឃើញស្រួលហ៎ហើយយើងអាចរំកិលបានតាមចិត្តដាក់ទៅលើទៅក្រោមអីបានតាមចិត្តមកឆ្លាញ់របស់យើងអូខេរូបភាពផ្សេងមួយទៀតតោះមួយទៀតអានេះផ្ដេកធំយ៉ែឥឡូវឧទាហរណ៍ដាក់ខ្យងរបស់យើងថាខ្យងស្អាតដាក់មកនេះមកផ្លុកចូលបានហើយគេអញ្ចឹងដាក់រូបភាពប្រមាណក៏បានអត់បញ្ហាយើងយករូបភាពផ្សេងទៀតមកដាក់ឥឡូវឧទាហរណ៍បញ្ឈរអាផ្ដេកវែងឧទាហរណ៍មានអសិទ្ធិឈរទាំងអស់នៅរូបភាពដាក់ផ្កាមួយទៀតមកផ្កាចូលនេះមកលុកផ្កាចូលមកបានហើយឃើញអត់
anh ấy chỗ này tiền chỗ toàn ấy nhớ ở đấy nè và không thể ở đấy cho ngạt chứ ok cho em tiền ở máu anh ấy hao ấy anh ấy nữ đã chỗ anh ấy ok hỏi còn nói rằng hay anh tiền bàn tạm chứ cái hết giờ anh sẽ rút phiếu bao giờ đã cái này nè các bạn ya tiền giá đó thì giờ tiền chọn rút phiếu bao giờ tiền bởi vì khác tiền mất chọn rút phiếu bao giờ chẳng hạn bị cho tôi ăn cải bao giờ nè nhưng mà hôm nay giờ bao giờ nó chỉ rút phiếu bình thường chỉ rút bao giờ đi máu cứ giờ anh vừa lừa rút bao giờ thằng bạn là chỉ chọn lừa rút bao giờ toàn nói rằng bắt đầu từ hay giờ sẽ mà chỉ bị đòn các bạn này giờ anh sẽ rút bạn đi cái chỉ bị đòn các bạn chỉ bị đòn máu tiền rút tôi pe cho anh thông thành tổ thi máu sẽ rẽនៅក្នុងបន្លោះហ្នឹងបងគឺស្រួលអត់ទេចុចមកពីរដង Ctrl T ឲ្យធំនេះទៀតដាក់មកកន្លែងនេះអូខេតោះតែប៉ុណ្ណឹងងាយសង្ឃឹមថាគ្នាយើងអាចប្រើប្រយោជន៍ជាពីរដងសិនណាបើអត់ជាពីរដងទេមកទាំងអីគេមកទៅ frame នេះឃើញអត់មកទាំង frame ជាពីរដងមកយើង select ទៅរូបភាពរបស់យើងហើយដោះលាក់កាយចោលសិនមកជា control អីគេទីផុតឬទីកាយផុតមកនេះទៅជាពីរដងមក Ctrl T ឲ្យធំតិចមកអូខេផុតកាយ control semicolon សញ្ញាចុច2ណាចុចមកគឺយើងបាន photo collage របស់យើងមកស្អាតមែនតើឃើញអត់ហើយចង់ដាក់រូបភាពអីចូលក៏បានទាញចូលចប់អូខេតែឧទាហរណ៍ចង់ស្រែនេះអញ្ចឹងមក Ctrl T ខ្ញុំស្រែវាមកហើយ Ctrl T លើនេះអូមកឲ្យតូចធំនេះមកឧទាហរណ៍ណាហើយនេះឲ្យវែងវិញមកលុបចោលមួយទៅឧទាហរណ៍ចុចលើនេះ Ctrl T bây giờ chỉ ở trong lơ vía ở trong tao ấy lập ok đã trong cái bao giờ chỉ bị đó lơ vía cái rụp thiếp sẽ máu chân bị sưu bên tên càng nhiều nhé hỏi bạn ok đấy tại tôi chụp mùi nâng photo collage bao giờ chụp mùi nâng frame tool này frame tool ok